បាទសូមអនុញ្ញាតនឹងគោរពបាទជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមនឹងតាមដានព័ត៌មានបាទតាមបណ្ដាញសង្គមបាទ YouTube ទាំងអស់គ្នាបាទគណៈពេលដែលខ្ញុំមានព័ត៌មានមួយបាទមកជម្រាបជូនដែលមានចំណងជើងថាNeay Pakmee សូមចូលរួមសោកស្ដាយនៅអ្វីគ្រប់យ៉ាងដែលបានបាត់បង់ចំពោះប្អូនដួងឆៃនៅថ្ងៃខាងមុខសូមឲ្យប្អូនជួបតែរឿងល្អក្នុងជីវិតបាទមុនចូលទស្សនាតាមដាននៅព័ត៌មានសូមកុំភ្លេចជួយ Like បាទ Subscribe និង Share ដើម្បីទទួលបាននៅព័ត៌មានបាទថ្មីថ្មីជារៀងរាល់ថ្ងៃបាទរឿងរ៉ាវរបស់អុកញ៉ាដួងឆៃបានក្លាយជាប្រធានបទយ៉ាងក្តៅគគុកលើបណ្ដាញសង្គម Facebook គណៈមានបងប្អូនជាច្រើនបានធ្វើការរិះគន់ចំពោះទង្វើល្អមិនល្អរបស់លោកអុកញ៉ាដែលបានប្រព្រឹត្តទៅលើអតីតភរិយារបស់ខ្លួនក្រោយពេលមានទង្វើបែបនេះក៏មានបងប្អូនជាច្រើនមិនពេញចិត្តជាខ្លាំងបន្ទាប់ពីលោកបានឡាយវីដេអូនឹងនិយាយរឿងរ៉ាវទាំងអស់ក្នុងពេលឡាយហើយនោះវីដេអូនោះក៏ត្រូវបានលុបចេញពីបណ្ដាញសង្គមវិញជាមួយគ្នានោះផងដែរលោកក៏បានបង្ខំសារសូមទោសទៅកាន់បងប្អូនទាំងអស់និងព្រមទទួលកំហុសរបស់ខ្លួនផងដែរចាស់ស្ដាយនៅលើបណ្ដាញសង្គម Facebook របស់តារាកំ plaign នាយ Pakmee ដែលជាតារាកំ plaign ដែលមានឈ្មោះល្បីបានបង្ខំកាលពីយប់មិញដោយលោកបានសរសេរបែបនេះថាក្នុងនាមខ្ញុំជាអ្នកធ្លាប់ស្គាល់គ្នាធ្លាប់រាប់អានគ្នាទោះក្នុងកាលៈទេសៈបែបណាក៏នៅតែស្គាល់គ្នានឹងរាប់បានគ្នាដែរខ្ញុំសូមសោកស្ដាយហើយអ្វីគ្រប់យ៉ាងដែលបានបាត់បង់ចំពោះប្អូនដួងឆាយនេះជាបទពិសោធន៍ជីវិតគ្រួសារសម្រាប់យើងទាំងអស់គ្នាសូមជូនពរឲ្យប្អូនបានជួបនឹងរឿងល្អៗនៅថ្ងៃខាងមុខនិងមានសុខភាពល្អបាទបន្តពីបាទលោកអុកញ៉ាដួងឆៃបាទមានបាទដំណោះរឿងនឹងគ្រួសាររបស់គាត់បាទធ្វើឲ្យបាទអល់ពេញសង្គម Facebook ពេលនេះលោកពេកមីបានសរសេរលើកទឹកចិត្តបាទសូមជូនពរឲ្យលោកសុខលោកដួងឆៃបាទមានសុខភាពល្អនិងមានអនាគតកាន់តែល្អថែមទៀតផងដែរបាទបាទសូមថ្លែងអំណរគុណប្រិយមិត្តដែលបានតាមដាននៅព័ត៌មានបាទសូមអរគុណនិងសូមជម្រាបលា